abstinence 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 ពាក្យថា abstinence មានន័យថាការតមឬការខាត់អារម្មណ៍របស់ខ្លួនមិនឲ្យគិតឬធ្វើរឿងសប្បាយអ្វីមួយដូចជាការតមការផឹកស្រាអាហារគ្រឿងញៀនជាពិសេសគឺការរួមភេទឧទាហរណ៍ He started smoking again after 6 months of abstinence. He started smoking again after 6 months of abstinence. មានន័យថាគាត់បានចាប់ផ្ដើមជក់បារីម្ដងទៀតបន្ទាប់ពីការតមអស់រយៈពេល6 ខែទម្រង់គុណនាមរបស់ពាក្យនេះគឺ abstinent abstinent ដែលមានន័យថាដែលមានទំនំពីការធ្វើរឿងសប្បាយដូចជាស្រាអាហារគ្រឿងញៀននិងការរំភេទឧទាហរណ៍ I stopped drinking and have remained totally abstinent. I stopped drinking and have remained totally abstinent. មានន័យថាខ្ញុំបានឈប់ផឹកស្រាហើយបាននៅតែមានទំនំទាំងស្រុង